ហើយនេះក៏យើងអឺគឺលម៉កយើងគឺយើងមកនេះមកដាក់ជឿទេហើយវីដេអូអត់មានអីប្លែកទេក្រៅពីដាក់ជឿធ្វើម៉េចអឺខ្ញុំឡើងមកធ្វើការហើយគឺមានតែដាក់ជឿទេហើយគឺយើងរៀបធុងអស់ហើយនៅតែចាញ់ដំណើរទេទឹកនេះធុងប្រហែលជា10ជាងជាងនៅតែចាញ់ដំណើរគឺលម៉កនេះធំមែនទេបាទលម៉កអឺធំជាងអឺហាំប៉ាន់តែកយន្តយើងទេកយន្តណាអាកន្ត្រៃយើងតែតែកង់វារឹងទូចបន្តិចហើយដឹកបានប្រហែលជាមួយតោនចុះបាទមួយតោនចុះអាចដឹករួចបាទគឺមើលម៉ាស៊ីនបាទគឺថាខ្លាំងគួរសមដែរបាទមុំមុំអូដីមុំមុំអូអូខ្លាំងមែនហើយ តើតែយើងចេះបើកបន្តិចអាម៉ូតូនេះយើងអត់ចេះបើកទាញដូចស្ដីអាម៉ូតូនេះហើយក៏បន្ទាប់ពីយើងរៀបរាប់អស់ហើយយើងក៏ចេញដំណើរទៅបាទនេះក៏តាមដងផ្លូវដែលយើងធ្វើដំណើរគឺថាលាក់មែនទែនព្រោះអីដោយសារភ្លៀងភ្លៀងទៅអាថ្មវាពុកពុកតួពេញណានៃតែម្ដងបាទហើយយើងមើលទេសភាពមើលធុងហើយនេះគឺជាចង្ការតកែខ្ញុំគឺថាចង្ការអាក់ស៊ូនេះទូចទេបាទអាក់ស៊ូនៅនោះធំ នេះក៏យើងចេញចូលទៅបាទគឺទៅយកជឿទៅតម្លាក់ធុងគឺថ្ងៃហ្នឹងគេអត់បានលាបថ្នាំជឿអត់សូវច្រើនដូចលាបថ្នាំទេគឺថាលាបថ្នាំគេថាជឿច្រើនមែនទែនបាទហើយក៏យើងឈប់តម្លាក់ធុងសិនប្រហែលជា2 3គឺការងារប្រចាំថ្ងៃរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេក្រៅពីតម្លាក់ធុងហើយលើកអាជឿអាចារ្យដែលគេសាបងប្អូនអ្នកជាជឿប្រហែលជាស្គាល់ដឹងហើយយើងតម្លាក់អឺ អាធុងនេះអស់រួចយើងដើរសារជួរនេះក៏ចការកស៊ូគាត់បាទគឺច្រើនដែរច្រើនក៏សមដែរបាទធំហើយខ្ញុំក៏ដើរទម្លាក់ដើរទម្លាក់យើងដាក់3 3ធ្វើម៉េចបងប្អូនអឺយើងអ្នកដាក់ជឿអត់មានវីដេអូឲ្យផុសទេបាទក្រៅពីដាក់ជឿហើយជួយ follow និង like ម្នាក់មួយផងបាទទោះបីវីដេអូថ្មីថ្មីពីខ្ញុំបាទហើយក៏នេះជាជឿបាទនេះគឺអានេះអត់បានលាបថ្នាំទេហើយមួយទៀតបងប្អូនបងប្អូនណាត្រូវការអឺការងារធ្វើបាទគេរកអ្នកជាជឿពីរនាក់អឺពីរគ្រួសារបើពងណាបងប្អូនណាចេះអាចតាក់ទងមកខ្ញុំបានបាទគេរកពីរគ្រួសារហើយការងារខ្ញុំក៏ ក្រៅពីដឹកជឿធ្វើរួចដល់ពេលល្ងាចទៅវិញអឺតែងខ្នែងតរេនបាទចាំសួនតរេនផង គឺការងារខ្ញុំពីរមុខប៉ុន្តែប្រាក់ខែដែរលេប្រាក់ខែហ្នឹងហើយបងប្អូនណាចង់បានតាកតងមកបាទហើយអធិស្ឋានបងប្អូនមែនទែនអធិស្ឋានបងប្អូនមែនទែនដែលបងប្អូនអឺខ្ញុំក៏ខានចេញវីដេអូយូរណាស់ដែរបាទខានចេញវីដេអូយូរដែរហើយដោយសារខ្ញុំមកឡើងធ្វើការនៅកំពង់ចាមហើយមួយទៀតបងប្អូន channel ខ្ញុំមានពីរឈ្មោះអឺ Pro ធាងមួយនិងធាង YT បាទជួយតាមដានជួយ Subscribe ម្នាក់មួយផងថ្ងៃនេះក៏ខ្ញុំមកឡើងធ្វើការកំពង់ចាមគឺខានចេញវីដេអូយូរណាស់ដែរបាទហើយថ្ងៃនេះខ្ញុំមានអីទេក្រៅពីដាក់ជឿបាទនេះជឿហើយនេះធុងបាទហ្នឹងហើយបងប្អូនប្រហែលជាភ្លេចខ្ញុំអស់ហើយមែន ជួយ follow ម្នាក់មួយផងបាទយើងដាក់ជឿនឹងលម៉កលម៉កផ្ទោយើងពាក់នឹងលម៉កនៅខាងពងចាមគេដាក់តែអញ្ចឹងឯងផ្លាលម៉កហ្នឹងលម៉កនេះក៏ធំគ្រួសមដែរបាទក្លេថងយើងប៉ាន់គឺយន្តអាកត្រៃយើងហើយនេះជឿបាទដើរយកជឿដើរប្រមូលហើយនេះក៏ស៊ូគេបាទរៀបរយហាត់គឺច្រើនមែនទែននៅនៅកំពង់ចាមសម្បូរកស៊ូហ៎ សម្បូរខ្ស៊ូនៅកំពង់ចាមនេះលម៉កដែលខ្ញុំបើកធំណាដឹកផេជាមួយតោនចុះដឹកតោនចុះហ្នឹងហើយហើយយើងដាក់ជឿរួចយើងទៅតម្លាក់ធុងអស់ហើយយើងក៏ស្រាក់ហូបបាយសិនបាទទៅស្រាក់ហូបបាយសិនគឺហូបបាយត្រូវឲ្យមានធុកមូសបាទបើអត់ធុកមូស ចប់ហូបបាតកើតទេគឺថានៅព្រៃកស៊ូបើបងប្អូនណាធ្លាប់ជាបងប្អូនដឹងហើយបាទគឺថាមូសមែនទែនតតធុកមូសដែលចាប់ហើយយើងត្រូវការធុកមូសតតធុកមូសដឹងតែអង្គុយបាត់បានទេហើយក៏យើងស្រាក់ហូបបាយសិនគឺអត់មានអីច្រើនទេបាទគឺធ្វើទឹកគ្រឿងហើយក្នុងលក់កាហ្វេយើងលក់កាហ្វេអត់មានអីទេបងប្អូនណាគឺមិនហុបហុបណាអានេះអឺរាល់ដងធ្លាប់តែខ្ញុំធ្វើវីដេអូបោះតង់បោះអីតាមព្រៃដែលផ្សងព្រេងនៅតាមព្រៃនេះក៏អត់មានព្រៃនៅឈើទេបាទគឺព្រៃកស៊ូបាទនេះគឺជាការកស៊ូសុតតែបដ ாய் គឺរាប់ម៉ឺនរាប់ពាន់រាប់លានហាត់បាទមកខេត្តកំពង់ចាមមានកស៊ូច្រើនជាងគេមានខេត្តកំពង់ចាមទេហើយនេះក៏ម្ហូបយើងអត់មានអីទេបងប្អូនអើយមានតែទឹកគ្រឿងហើយនឹងបាយលក់ពពាយមកបងប្អូនហូបបាយខ្ញុំមកបាយគឺខ្ញុំចូលចិត្តអឺបុកជូរហើយនឹងទឹកគ្រឿងចូលចិត្តបើថាស្លអីសពเป็นម៉ានទេเป็นទឹកគ្រឿងបុកជូរអត់បួមូគិតណាគឺខាន់ចេញវីដេអូប្រហែលជាមួយរយៈធំហើយបាទមិនឲ្យសុខទុក្ខបងប្អូនសុខសប្បាយជាទេចំណែកខ្ញុំនេះសុខសប្បាយទេបាទអត់មានបញ្ហាអីទេគ្រាន់តែធ្វើការរាងច្រើន ហើយបន្ទាប់ពីយើងហូបបាយហើយក៏គឺវីដេអូក៏មានតែប៉ុណ្្នឹងទេបាទជួយ Subscribe ម្នាក់មួយផងបាទដាក់សញ្ញាកណ្ដឹងម្នាក់មួយបានទទួលបានវីដេអូថ្មីៗពីខ្ញុំបាទអរគុណច្រើនបាទ។